ជម្រាបសួរប្រិយមិត្តទាំងអស់គ្នាយើងដឹងហើយថាទំនាក់ទំនងរវាងប្រទេសកម្ពុជានិងប្រទេសចិននាពេលបច្ចុប្បន្ននេះគឺកំពុងតែបន្តការរីកចម្រើនគួរឲ្យកត់សម្គាល់ប៉ុន្តែខ្ញុំសូមលើកនៅចំណុចមួយថាតើទំនាក់ទំនងរវាងកម្ពុជាចិននេះចាប់ផ្ដើមបើកទំព័រដំបូងបំផុតតាំងតែពីពេលណាបាទយោងតាមសិភៅប្រវត្តិទំនាក់ទំនងកម្ពុជាចិនដែលដកស្រង់ចេញពីរាជពង្សាវតារហានខាងកើតដែរនោះបានបញ្ជាក់ថានៅសករាជយានហឺឆ្នាំដំបូងត្រូវនឹងឆ្នាំ84នៃគ្រិស្តសករាជព្រះចៅអធិរាជចាងនៃរាជវង្សហានខាងកើតបានទទួលបេសកទូតហ្វូណនឬរាជាណាចក្រវណ្ណុងខ្មែរយើងដែលបាននាំព្រះរាជដង្វាយមួយចំនួនទៅថ្វាយអធិរាជចិនអង្គនេះព្រះរាជដង្វាយទាំងនោះមានដូចជាកុយរមាសមន់ព្រៃរោមសរជាដើមហើយនៅពេលត្រឡប់មកហ្វូណនវិញព្រះរាជាហានចាងក៏បានព្រះរាជទានព្រះរាជដង្វាយខ្លះថ្វាយមកព្រះរាជាខ្មែរវិញដែរនៅឆ្នាំ84នេះគឺត្រូវនឹងដើមសម័យដែលប្រទេសកម្ពុជាយើងបង្កើតបាននៅរាជាណាចក្រដំបងមួយគឺរាជាណាចក្រភ្នំខ្មែរបុរាណហៅវណ្ណុំខណៈកំណត់ត្រាចិនហៅហ្វូណនឬហ្វូណាននោះគឺស្ថិតក្នុងរជ្ជកាលព្រះបាទកៅឌិណ្ឌយៈដែលកំណត់ត្រាចិនហៅថាហ៊ុនទៀនឬហ៊ុនធានអ្នកប្រវត្តិសាស្ត្រអន្តរជាតិបានចាត់ទុកព្រឹត្តិការណ៍នេះគឺជាការចាប់ផ្ដើមទំនាក់ទំនងដំបូងបំផុតរវាងរាជការកម្ពុជានិងរាជការខាងចិននាសម័យរាជវង្សហានឬហានខាងកើតបាទអរគុណប្រិយមិត្តចំពោះការទស្សនាវីដេអូខ្លីមួយនេះបាទ